សូមបងប្អូនជាពិសេសសម្រាប់ស្រីនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំតាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការល្មមកាយគោរពនឹងជម្រាបសួរទៅដល់លោកលោកស្រីនិងកញ្ញានិងប្រិមិត្តពុកម៉ែបងប្អូនទូទាំងសេចក្ដីជូនអ្នកនាងនៅតាមរយៈសង្គម YouTube នៅតាម Facebook ដែលទាំងអស់គ្នាជាទីគោរពនឹងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី12នៅលាថ្ងៃពុធទី20ខែឧសភាឆ្នាំ2020ត្រូវនៅថ្ងៃ14រោចខែពិសាខឆ្នាំជូតោស័កពុទ្ធសករាជ2569ហើយនៅក្នុងថ្ងៃនេះ ដែលជាថ្ងៃកោសូមជូនពរបងប្អូនទទួលទានមានបានជោគជ័យសំណាងល្អប្រកបដោយភាពជោគជ័យធ្វើអ្វីៗនិងនឹងដំណើរការបានជោគជ័យល្អប្រសើរទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះដែលជាថ្ងៃត្រូវនឹងថ្ងៃបាត់ទិវាជាតិនៃការចងចាំសូមជូនពរបងប្អូនទទួលបានភាពជោគជ័យសំណាងល្អទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះឥឡូវនេះដែលកើតនៅក្នុងឆ្នាំកុលចុងនឹងឆ្នាំម្សាញ់ឆ្នាំដែលពីនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្ន
Hai nước rót thay bát ni phong này cứ tùy cho cứ thật là tròn ở cả tế bà đà hàm bước vào ngày sáng tế vừa đồng đời tổng sản rộng xì phiếu nào với cứ mình sau lo tế trâu tầm miên ca bát bà rộng bà giặt bà giai như dọc chặt tất đại châm phố khăn nìa bàn khắp bố tươi bà lo bà xa ở Hai nước rót thay ní Và lô nè chuyên đô cô cổ bây thư xa ra dòng ca chứ ba đồng nam tài ta tự tù bàn đọc hiệp chục chây lo bà xa mùi chùm nuôn tà lọc mà với nhờ Và lâu nè bằng thực cả rọc xì phía hồn ở vầy mùi cư lò và sao nó mà nó hiệp chục chây nâng xâm nàng lò tăng ọc nì tèm đó nó có nó thay nì Mà bà tò bà tiết tên này chung phúc ca mơ cơ buôn tư vinh bà đo con ca chê nằm nào bà có một rò bò rọc xì chung đô tì chật tì chân nghe nè bài tù tù bà nâng chục chây xảy xu xảy chây mùi cúl Xâm nàng lò sắc xoá đập hiệp nọc nì phong nè bà nó có nông bà thang ngay bà Bạn thân ngày bụt nì phẳng này nụ xôn bụng mạng phố tổng ổng khả nê thư phở đâm nạc cầm xe xô bà kàn nhọc từ kháng cao ớt cư chì từ bởi đồn rú Lô nê thư phở vầy môi tay anh tự tù bàn phép chục chây nâng xâm nàng lo bàn tay lục nê mần cú cho dì tra tàu tư kháng lạch lai cư chì từ bởi đồn xe lắp Lô nê thư phở vầy môi mần khuop bà xa lai Chịp phú ca mơ cập buôn tùm nê chê rư khổng ca ổng quý khổng bà tì rìm khổ ca bà tì xa anh prê nê lê lê bài xì xo nằm bà yên miên chục chê xa đầy xúc xa đầy chê bình khổ xâm nàng lò nút nọc khổng bà thang ngay bốn nê xôm mô lô nê thư ca ổng quý tù tư nê rà đây tư miên chục chê nâng xâm nàng lò bà tòm mộc lục nê mai mộc trọc tư phí dọp tư miên chục chê xa bình khổ khổng khổng khổ xa tàng lò khả rì Chịp phú ca mơ cơ buôn các bạn dìm cơ la đài lô bà đàn bàn cho cơ rong cơ buôn dìm cơ la ní nằm bây tục pra xa mạc con cháu dùm đoàn cơ rong cơ ca chinh nằm nở Phô cọp ca nghi rọc sư chinh đô tư chết tí chân ngay nằm bây tục bàn được chục chây xa đầy xu xa đầy chê bằng cơ xâm nàng lo Bà đà bày mùi nu nọ khôn đoàn mặt thang ngay Bạn bụt nì phỏng này nu xôn bông mà mình phôn tiếng ọc nít vô kẻ ăn vô hôn nạc tăng cơ buôn dìm cơ la ní chú mùi dực Chịp phúc ca chết đâm nào mong dụp bật kẹp bì mong mòn rộng nhiều đâm mong bà mùi xem xâm lý tì bật kì dù mọc phần ạc xô mình này thay lô nè thơ với mùi mình chụp cổ lại hà lô nè khó mình chụp nè xâm nàng với mùi nụ tì Chịp phúc ca chết đâm nào mong bình bình lưu chạp bì mong bà mùi xem xa đâm mong mùi xôn xôn kì dù mong xôn bì mình này thay dù mong sọc xan rò kè thù đâm nào bà cọp ca nghiệp xinh xế tù tù bàn chụp chế tăng ọc nì Chịp phúc ca chết đâm nà mong thang ngay trọng chạp bì mong nà mùi xôn xôn nà mong bì xôn xôn cư chìm mò xôn mùi mì nây thay chìm mong cổ ca chô lô nè bòng bà giật bà giấy Nâng dọc chất tất đại chạm phúc nè bàn khúc phúc tớp chạc lò bà xa bòm phốt Chịp phúc ca chết đâm nà mong rò xìl chạp bì mong bì xôn xôn nà mong bà nàm xôn xôn cư chìm mong xôn buôn mì nây thay lô nè thơ vấy Nâng tù bàn đập hiệp chục chây xâm nàng lò sọc sọ bà đập hiếp tăng lò khăn Chịp phúc ca chết đâm nà mong mặt là nghề giúp Thế nè Sống tốt chạp bì mong rò xìl chạp bì mong bì xôn xôn nà mong pram xôn xôn Cư chì mong cả các bạn mình này thà lô nè thơ với muối Mình chúp cổ lại hơi lô nè còn mình chúp nâng xâm nàng với muối nụ tê Rìa ca chết đâm nà mong là nghề giúp chạp bì mong pram xôn xôn nà mong chô kinh Cư chì mong cả các bạn mình này thà chì mong on trai xôn lô nè prong biệt bà giấy Nâng dọc chất đất chấm phúc nìa bàn khắp phúc rõ kèm cọp kè nghi nâng kè thơ vầy mùi xuyên xinh nằm bây tự tù bàn nọ phiếp phong suy Xâm nàng lo sọc sọc hiếp đo cọm cổ xa rô bà hò lục nìa phong đây
បាទប្រិមត្តបងប្អូនទូទស្សនិកជនអស់គ្នាទាំងដែលបានតាមដានស្ដាប់នៅការទូទាយនៅនីតិនិក្បួនមួយចំនួនជាមួយយកខ្ញុំឥឡូវនេះសូមបងប្អូនមកបន្តការតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំតារាពីតទៅនៅក្នុងថ្ងៃនេះរាសីរបស់លោកនេះមានការប្រែប្រួលទៅជាណានូសូមធ្វើការតាមដានស្ដាប់ជាមួយយើងខ្ញុំហើយមុននឹងស្ដាប់ខ្ញុំបានក៏សូមបួងសួងទៅដល់គ្រប់វត្ថុស័ក្តិសិទ្ធិផលនិពន្ធមាននៅក្នុងលោកសូមតាមថែរក្សាលោកនេះនៃកាលនៅក្នុងឆ្នាំទាំង2សម្រាប់ស៊ីមីវ៉ាន់ជោគជ័យសំណាងល្អទាំងអស់គ្នាតែម្ដងហើយលោកនេះកុំឲ្យខាតពេលសូមប្រមន្ទបងប្អូនមករីករាយស្ដាប់ជាមួយយើងខ្ញុំនៅនីតិហោរាសាស្ត្រប្រចាំថ្ងៃដូចតទៅបាទបន្តមកទៀតទៅនឹងជំនោរពុកម៉ែបងប្អូនប្រិមិត្តទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតជោគជ័យតារិស័យរបស់លោកនាងនៅក្នុងថ្ងៃនេះឃើញថាល្អជាមួយភ្ញុំនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនាងមានការរីកចម្រើននឿនលាស់សន្សំសន្សំទៅមុខហើយឥតមានការថយក្រោយនោះទេទោះបីលោកនាងធ្វើអ្វីតែងតែទទួលបានផ្លែផ្កាគួរឲ្យទីពេញចិត្តហើយចំពោះការប្រកបការងាររបស់លោកនាងមានការរីកចម្រើននឿនលាស់ច្រើនទៅមុខគួរសមដូច្នេះហើយមិនថាការងារចាស់ឲ្យតែមានការប្រឹងប្រែងតែងតែទទួលបានភាពជោគជ័យសំណាងល្អទាំងអស់គ្នាតែម្ដងហើយសម្រាប់លោកនេះប្រកបមុខរបររកស៊ីចិញ្ចូវទីជាទីឆ្ងាយទោះបីលោកនេះធ្វើអ្វីមួយមិនថាផ្លោទឹកផ្លោគោផ្លោអាកាសក្ដីក៏ទទួលបានអភោគផលល្អប្រសើរហើយរីឯបញ្ញាស្រាប់ប្រស្រ័យកំឡោះក្រមុំពូម៉ាម៉ៃក្ដីនឹងមានភាពស្រស់ស្រាយបែបផ្លែមល្អចំពោះគ្នាប្រប្រីបន្តបន្ទាប់ទៅនេះជំនន់ឡលូននេះដែលកើនៅក្នុងឆ្នាំឆ្លូវជោគជ័យតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាគឺស្រុតចុះបាននៅក្នុងថ្ងៃនេះលោកនេះធ្វើអ្វីមួយក៏ដោយតោងតែមានការតារិពិចារណាគឺមើលបានវែងឆ្ងាយទៅបញ្ហាមិនល្អណាមួយឈានចូលក្បែរកើតក្រៅវិញនេះលោកនេះត្រូវរិះសាភាពស្ងប់ស្ងាត់ធ្វើមិនដឹងមិនលឺចំពោះបញ្ហាខ្លះទើបមានបញ្ហាណាមួយចូលមកដល់ដែលឡៃចំពោះលោកនេះបកមករបររកស៊ីជីងដូគឺមិនត្រូវយកភាពចំណាជានេះដែលចំពោះមុខឬបង្កឲ្យរឿងត្រង់ត្រាចំពោះអ្នកដតីប្រយ័ត្នកើតជាបត្រុបចង្រៃដល់ការលោកដូកាន់តែមិនដាច់ថែមទៀតរីបញ្ញាស្នេហ៍ប្រសិទ្ធកំឡោះក្រមុំមានការប្រឆាំងគ្នាចើនៅមានភាពប្រទាំងមកទើកើឡើងច្រើនផងដែរមកបន្តមកទៀតទៅនេះជំនោរលោកនេះរីកើនៅក្នុងឆ្នាំខាលជួយតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាលោកជាមកភ្ញុំនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកនេះទូបីមិនមានអ្វីសម្បូរបែបប៉ុន្មានក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកនេះមានភាពសុខរមក្រនស្រួលចិត្តបន្តិចផងហើយការបកមុខរបស់រកទទួលទីនានាទទួលបានផលបង្គូប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទៅបានជោគជ័យចំណាយការនិយាយស្ដីគប្បីមានការពិចារណាបានច្រើនទៅប្រសើររីលៀបសការៈច្រើនបានការកិតកម្មប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដោយភាពចង់ចាញ់ឈ្នះនេះដតីចំណែកឯបញ្ញាស្នេហ៍ប្រុសស្រីត្រូវតោងមានការចេះជាស្រ័យឲ្យគ្នាបានច្រើនទើបជាការល្អប្រសើរបំផុតមកបន្តមកទៀតទៅនេះចំណងអាលូនីដែលកើតនៅក្នុងឆ្នាំថោះជោគជ័យតារិស័យរបស់អាលូនីនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះលោកនេះធ្វើអ្វីមួយក៏ដោយតោងតែមានការតារិពិចារណាគឺមើលបានវែងឆ្ងាយទៅបញ្ហាមិនល្អណាមួយឈានចូលមកកើតក្រៅពីនេះលោកនេះត្រូវរិះសាភាពស្ងប់ស្ងាត់ធ្វើមិននឹងលើចំពោះបញ្ហាខ្លះទៅមិនមានបញ្ហាណាមួយជុំមកដល់ដល់ឡាយចំពោះលោកនេះបកមុខរបររកស៊ីជីងដូមិនត្រូវយកភាពចំណាជានេះដែលចំពោះមុខឬបង្ករឿងត្រង់ត្រាចំពោះអ្នកដតីប្រៀបកើតជាបាត់ឧបទ្រពចង្រៃដល់ការលោកដូកាន់តែម្ដាយថែមទៀតរីបញ្ញាស្នេហ៍ប្រសើរកំឡោះក្រមុំមានការប្រចាំងគ្រិចច្រើននិងមានភាពប្រទាំងប្រទើកើតឡើងច្រើនផងដែរបន្តបន្ទាប់ទៅនេះជំនន់ឡលូននេះរីកើនៅក្នុងឆ្នាំរោងជោគជ័យតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាឡជាមកភ្ញុំនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកនេះទោះបីមានអ្វីសម្បូរបែបមិនមែនក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកនេះមានភាពសុខរមក្រនស្រួលចិត្តបន្តិចផងហើយការប្រកបមករបររកទទួលទាននានាទទួលបានផលល្អបង្គូប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទៅបានជោគជ័យចំណែកឯការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទៅប្រសើររីលៀបសការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្លួនឯងចំពោះទឹកចិត្តពោពេញបាទតដោយភាពចង់ចាញ់ឈ្នះនេតតេចំណែកឯបញ្ញាស្នេហ៍ប្រស្រីត្រូវតោងមានការចេះជាស្រ័យឲ្យគ្នាបានច្រើនទៅជាការល្អប្រសើរបំផុតបាទបន្តមកទៀតទៅជំនាន់ឡាលូននេះទៅកើតនៅក្នុងឆ្នាំអាសញ្ញជោគជ័យតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះតែសារដួងរស័យបានកំឡើងខ្ពស់ដូច្នេះហើយទៅបីលោកនេះធ្វើឲ្យមួយក៏ដោយតែងតែសម្រាប់ជោគជ័យឬក៏បំណងមួយចំនួនត្រឡប់មកវិញជានិច្ច
ហើយការរស់នៅទូជួបផលលំបាកបន្តិចក្តីតែវាមានការពុះពារតែងហុចផ្លែផ្កាគួរឲ្យទីពេញចិត្តហើយចំពោះលោកនាងប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លោតទឹកផ្លោតគោកផ្លោតកាសក្តីតែអាចប្រមូលផលកំរៃក្រាន់យទីកក់ក្តៅហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេភសានទាំងពេលទៅនិងត្រឡប់មកវិញរីបញ្ញាស្នេហ៍ប្រុសស្រីកំឡោះក្រមុំមកលោកនាងចង់រៀបចំសង្គមគ្រួសារគឺជាពេលវេលាល្អប្រពៃបំផុតបានតាមទីទៅនេះជំនោពុកម៉ែបងប្រិមត្តទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំមមីជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះការប្រកបការងារអ្វីមួយក៏ដោយលោកនាងតែងតែជួបនៅបញ្ហាបន្តិចបន្តួចជួយយាយីនាំជួបការលំបាកហើយសម្រាប់លោកនាងប្រកបមុខរបររកស៊ីជិញដូរបើលោកនាងចង់រកស៊ីជួហ៊ុនជាមួយអ្នកដទៃមិនមានការពិចារណាពិបាកអ្វីមួយនោះទេហើយការប្រកបការងារតែងតែមានរឿងរ៉ាវរកម្មរកោចិត្តច្រើនហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រយ័ត្នអំពីក្រុមនូពៀតបៀនយាយីដល់ប្រការណាមួយរីបញ្ញាស្នេហ៍ប្រុសស្រីមានការរកម្មចិត្តមានការពៀមុខយ៉ាដាគ្នាមិនតាច់ដែរទេធ្វើលោកនាងមិនសូវត្រូវរោគ្នានោះឡើយមកជាបន្តមកទៀតទៅនេះជំនោរពុកម៉ែបងប្រិមិត្តទាំងអស់គ្នាដែលកើនៅក្នុងឆ្នាំមកម៉ែដួងរស្មីរបស់អលូននេះនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះយូនរបស់លោកនាងបានធ្លាក់ស្រុតចំលហើយធ្វើដំណើរជីវិតរបស់លោកនាងជួបភាពតាមបទើមានការរកម្មចិត្តច្រើនដូច្នេះត្រូវជាអត់ធ្មត់ខ្លះទៅប្រសើរចំណែកបញ្ញាប្រកាសក៏បីមានការប្រយ័ត្នប្រយែងដែរវាព្រោះអាចមានការចំណែកច្រើនជាងធម្មតាផងហើយចំពោះលោកនាងប្រកបមុខរបររកស៊ីជិញដូរចូលប្រុងប្រយ័ត្នអំពីក្រុមនុអុចអាលអ្វីមួយនាំឲ្យកើតមានការក្តៅក្រហាយបង្កជាចំនួនវិវាទជាមួយអ្នកដទៃកើតឡើងហើយការធ្វើដំណើរទីចិត្តទីឆ្ងាយអប្រយ័ត្នអំពីការជួយយកអាសាគេព្រោះចានយគុណមកដូចជាទោះវិញតែប៉ុណ្ណោះហើយរីបញ្ញាស្នេហ៍ប្រុសស្រីកំឡោះក្រមុំពូម៉ាម៉ៃក្តីវិញនោះចូលប្រងប្រយ័ត្នអំពីក្រុមនោះទី3ចូលមកកុកឡុកកកូផ្លូវចិត្តនាំឲ្យកើតជាចំនួនវិវាទឈានដល់ការប្រជាណាមួយកើតឡើងបាទបន្តមកទៀតទៅនេះជំរាបពុកម៉ែបងប្រិមត្តទស្សនិកជនអស់គ្នាតើកើតនៅក្នុងឆ្នាំវកជោគតារិស័យរបស់លោកនាងនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះលោកនាងមានជោគសេរីសុខស្ដីជ័យមង្គលហើយទៅបីធ្វើអ្វីតែនៅផ្នែកផលផ្លែផ្កាមកវិញក្រាន់យីទីពេញចិត្តហើយចំពោះលោកនាងប្រកបមុខរបររកស៊ីជញ្ដូរចង់រកស៊ីជួលហ៊ុនជាមួយអ្នកដទៃមិនកបប្រសើរទេប៉ុន្តែបើចង់បានទុនតូចធំសម្រាប់ខ្លួនឯងវិញនោះឃើញថាកបប្រសើរជាងហើយការធ្វើដំណើរទីជាទីឆ្ងាយជួបភាពសុខដុមនៃសង្គមមួយដងរីបញ្ញាសម្ព័ន្ធស្នាប្រស្រ័យកំឡោះក្រមុំពូម៉ាម៉ៃក្តីចូលប្រុងប្រយ័ត្នអំពីការជួយយកអាសាគេបានខ្ពស់ទើបជាការល្អប្រសើរបំផុតក្នុងក្រុមគ្រួសាររបស់អស់លោកនាងបន្តមកទៀតទៅនេះជំនោរលោកនាងដែលកើតនៅក្នុងឆ្នាំប្រកាជោគជ័យតារិស័យរបស់ពូម៉ាម៉ៃនៅក្នុងថ្ងៃនេះឃើញថាគឺបាត់ឡើងខ្ពស់ត្រដែតបាត់នៅក្នុងថ្ងៃនេះរីសាដួងរស្មីបានញឹមឡើងខ្ពស់ដូចនេះហើយលោកនាងធ្វើអ្វីមួយតែងតែសម្រេចជោគជ័យដូចកបបំណងមួយចំនួនត្រឡប់មកវិញជានិច្ចហើយការរស់នៅទូជួបផលលំបាកបន្តិចក្តីតែពុំមានការពុះពារតែងហុចផ្លែផ្កាគួយទីពេញចិត្តហើយចំពោះលោកនេះប្រកបមុខរបររកស៊ីជិញដូរទីចិត្តទីឆ្ងាយបន្តផ្លោតទឹកផ្លោតគោផ្លោតកាសក្តីតែងតែប្រមូលផលកំរៃក្រាន់ជាទីកក់ក្តៅហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្រីសុខសេមស្រានទាំងពេលទៅនិងត្រឡប់មកវិញរីបញ្ញាស្នេហ៍ប្រុសស្រីកំឡោះក្រមុំមកលោកនេះចង់រៀបចំសង្គមគ្រួសារគឺជាពេលវេលាល្អប្រពៃបំផុតមិនមានឧបសគ្គអ្វីអ្វីមករាំងស្ទះនោះទេបាទបន្តមកទៀតទៅនេះជំនោរអលោកនេះរីកើតនៅក្នុងចាំចោជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះដីសាដួងនិស័យបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីមួយតែងតែទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញហើយការរស់នៅក្នុងថ្ងៃនេះទូជួបផលមកបន្តិចក្តីតែមានការពុះពារតែងហុចផ្លែផ្កាគួរឲ្យទីពេញចិត្តហើយចំពោះលោកនេះប្រកបមុខរបររកស៊ីជិញដូរទីចិត្តទីឆ្ងាយមិនថាផ្លោតទឹកផ្លោតគោកផ្លោតកាសក្តីតែអាចប្រមូលផលកំរៃក្រាន់យទីកក់ក្តៅឬបញ្ញាស្នេហ៍ប្រុសស្រីកំឡោះក្រមុំពុំមកម៉ៃក្តីវិញនោះនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃបាទបន្តមកទៀតទៅនេះជំរាបពុកម៉ែបងប្អូនទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំកុលជោគជ័យតារិស័យរបស់លោកនាងនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះ
ទួងរាសីរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយតែងតែទទួលបានភាពជោគជ័យសំណាងល្អមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គអ្វីមួយមករាំងស្ទះរាល់ការដំណើរការរបស់លោកអ្នកនោះទេតែនឹងមានភាពជោគជ័យហើយនៅក្នុងថ្ងៃនេះការប្រកបការងារមិនថាផ្លូវទឹកផ្លូវគោកផ្លូវអាកាសក្តីតែងតែទទួលបានផលកម្រៃល្អក្រាន់ជាទីពេញចិត្តហើយការរកស៊ីភាហ៊ុនមិនថាផ្លូវទឹកផ្លូវគោកផ្លូវអាកាសក៏បាននៅផលល្អប្រសើរមួយចំនួនត្រឡប់មកវិញហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែភាពសុខដុមដូចសំមួយដងហើយរីឯបញ្ហាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំពូម៉ាម៉ៃក្តីនឹងមានភាពសស្រាផែមផ្លែមឡោះចំពោះគ្នាប្របីមិនមានរឿងរ៉ាវអ្វីៗមកពីបៀនយាយីនោះទេហើយមិនមានសត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រោយខ្នងនឹងវិនិច្ឆ័យបើមានអ្នកណាប៉ះអាក្រក់លើរូបអ្នកនឹងធ្លាក់ទៅលើរូបគេការផងប្រាថ្នាទុយធំក្តីតែមិនសម្រេចដោយក្តីបំណងផងប្រាថ្នាអាយុយឺនយូរទាំងអស់គ្នាបាទប្រិមត្តបងប្អូនទូទស្សនិកជនអស់គ្នាទាំងបានតានានស្ដាប់នៅការទូទាយនៅវត្តនីតិហរសាប្រចាំថ្ងៃឆ្នាំថេរពីជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ដែរទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានឥឡូវនេះយើងបានវិលជួបគ្នាសារជាថ្មីហើយយើងខ្ញុំក៏សូមបញ្ចប់ការទូទាយត្រឹមតែប៉ុណ្នេះចុះសូមប្រិមត្តបងប្អូនចុច Like និងចុច Share ចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូហោរាសាស្ត្រនៃការទូទាយថ្មីថ្មីជាមួយយើងខ្ញុំជារៀងរាល់ថ្ងៃទាំងអស់គ្នាតែម្ដងហើយលោកកុំឲ្យខាតពេលសូមបញ្ចប់ត្រឹមតែប៉ុណ្្នេះចុះខ្ញុំបាទសូមអរគុណសូមគោរពលា